រឿងស្នាមស្នេហ៍បៃតងរជាភៀកទី6ចាប់តាំងពីថ្ងៃដែលសេតេនីបាត់បង់ជីវិតរហូតមកដល់ពេលនេះគឺរយៈពេល6ខែមកហើយអេណាចិត្តតែបន្តខ្លួនអាយរហូតមកហើយគ្មានថ្ងៃណាដែលនាងមិនស្រក់ទឹកភ្នែកចំពោះការស្លាប់របស់សេតេនីសង្សាររបស់យងចេនោះទេនាងតែនាងតែងតែគិតដល់រឿងនៅថ្ងៃនោះរហូតហើយវាជាថ្ងៃដែលនាងគ្មានសមត្ថភាពក្នុងការជួយសង្គ្រោះ ជនរងគ្រោះឲ្យរួយផាត់ពីសឹករីស្លាប់បានតើពេលនេះនាងលែងចង់ទៅធ្វើការងារនៅមន្ទីរពេទ្យប៉ុន្តែតោះជាងនាងមិនទៅធ្វើការក៏មិនចាំមន្ទីរពេទ្យមិនបណ្ដឹងនាងចេញដែរមិនចាំមន្ទីរពេទ្យម្នាក់នោះបានទុកពេទ្យឲ្យនាងសម្រាកកាយចំនួន2ខែដោយសុខធម៌ថា2ខែក្រោយនាងនឹងវិលមកធ្វើការនៅមន្ទីរពេទ្យតាមធម្មតាវិញអេណាอย่าបိတ်ឲ្យកូនស្រីមកមើលទៅទឹកមុខរបស់កូនហាក់ដូចជាក្រៀមក្រំខ្លាំងណាស់កូនមានរឿងអអ្វីលាក់បางនឹងមកមែនទេ លោកស្រីលីស៊ូកូនស្រីប៉េខើនេះក្រំងគិតតែកអង្គុយមើលផ្កាកុលាបព្រមទាំងស្រក់ទឹកភ្នែកថែមទៀតផងគ្មានអ្វីទេម៉ាក់កូនកាន់តែហត់នឿយនឹងការងារនៅមន្ទីរពេទ្យបន្តិចបន្តួចប៉ុណ្ណោះម៉ាក់ដឹងថាឯណាប្រកបជាមានរឿងខ្លះហើយតែបើកូនមិនចង់និយាយប្រាប់ម៉ាក់ក៏មិនអីដែរគ្រាន់តែម៉ាក់មិនចង់ឲ្យកូនគិតច្រើនតែប៉ុណ្ណោះលោកស្រីលីលើកដៃអង្អែលក្បាលកូនស្រីតាមម្នាក់របស់គាត់គាត់ដឹងរឿងខ្លះខ្លះពីខែមន្ទីរពេទ្យដែលបានទូរស័ព្ទមកប្រាប់គាត់កាលពីព្រឹក ពីរឿងការស្លាប់របស់មនុស្សស្រីម្នាក់ដែលជាសង្សាររបស់ចុងជីទៅធ្វើអីណាកិត្តតៃមិនទៅខ្លួនឯងបែបនេះចាអគុណម៉ាក់កូនស្រីម៉ាក់ត្រូវតែរឿង맘ឡើងណាម៉ាក់កំត្រូវកូនជំនិចលោកស្រីលីស្រវាអោបលឹងលឹមកូនស្រីរបស់គាត់ដើម្បីកំអោយឯណាកិត្តដោះរឿងដែលកន្លងផុតទៅនោះទៀតព្រោះគ្មានអ្នកណាចង់អោយរឿងរ៉ាវទាំងនោះកាត់ម៉ាក់លឺអ្នកដតឯឡើយជាពិសេសគឺជនរងគ្រោះដែលមានឈ្មោះថាសេថេនីម្នាក់នោះចាម៉ាក់កូននឹងរង맘ដើម្បីម៉ាក់ នាងក្រមុំអាប់ម្ដាយយ៉ាងណានដែរព្រោះនាងមានតែម្ដាយម្នាក់ប៉ុណ្ណោះដែលនៅចាំកំត្រូវនាងគ្រប់ពេលវេលាតាំងពីអពុករបស់នាងបានទៅចោលម្ដាយនាងនិងនាងមកបន្តគ្រួសារទាំងអស់ត្រូវធ្លាក់លឺម្ដាយរបស់នាងតែម្នាក់ដូច្នេះហើយតើបនាងប្រឹងប្រែងរៀនសូត្រឲ្យពូកែនិងប្រឡងធ្វើជាគ្រូប៉ែតឲ្យចប់ហើយដើម្បីជួយសម្រៈបន្តនៅក្នុងគ្រួសារនិងបានជួយដោះស្រាយជនទ្រងគ្រោះថ្នាក់មួយចំនួនក៏ដូចជាចូលរួមចំណាយរំលែកសង្គមជីវិតផងដែរអេណាមូនីបន្តិច ក្មួយ <gösterges> ប្រុសយ៉ាងជ័យកូនប្រុសរបស់លោកផាក់បានទ្រព្យសម្បត្តិមកប្រាប់ថាគេយកព្រមរៀបការជាមួយកូននៅថ្ងៃអាទិត្យក្រោយនេះហើយម៉េចថាម៉េចយ៉ាងជ័យយកព្រមរឿងមកលការនេះឬនាងក្រមុំសួរទាំងត្រេចអត់បន្តិចនឹងភ័យភិតបន្តិចនឹងភិតភ័យបន្តិចប្រជារតឆ្នាំមកហើយដែលគេតែងតែបដិស័ទចំពោះមកលការរវាងនេះនឹងគេរហូតប៉ុន្តែហេតុអីពេលនេះស្រាប់តែគេបានជ្បដកំណត់ចង់រៀបការជាមួយនាងទៅវិញតានាងគួតតែស្បាច់ចិត្តឬក៏ពិបាកចិត្តទៅ គេប្រាប់មកថាបន្តិចទៀតគេនឹងមកទទួលកូនតលោះឈុតរបការនេះខ្ញុំកំពុងតែយសាប់មែនទេមកមិនបានយសាប់អីទេតែវាគឺជារឿងពិតលោកស្រីលីដល់ថាកូនស្រីនៅតែស្រឡាញ់ផាក់យើងចេះច្នៃហើយទោះជាអីណាលក្ខបាំងរឿងនេះនៅចំពោះមុខគាត់តែជាម្ដាយក៏មិនអាចលក្ខបាំងចិត្តបានដែរព្រោះគាត់ធ្លាប់ឆ្លងកាត់រឿងទាំងអស់នេះមុនអេណាកាត់មកទៅទៀតតែ ចូលគិតច្រើនទៅកូនស្រីឆាប់ទៅងូតទឹកផ្លាស់កអាទៅព្រោះបន្តិចទៀតក្មួយប្រុសចង់ចេះនឹងមកទទួលកូនណាចាំអាណាប្រញាប់ដាក់ចោលក្នុងផ្ទះទៅរៀបចាំងូតទឹកបដូកអាថ្មីមុនពេលយំចេះមកដល់អ្នកក្រវាញមិនដឹងថាក្រៅពេលរៀបការរួចទៅអ្នកអាចមានសេចក្តីសុខដោយគូស្នេហ៍មិត្តភក្តិយុទ្ធដីទៀតដែរឬអត់នោះទេព្រោះគ្មានអ្នកណាអាចស្មានដឹងជាមុនឡើយព្រឹន សម្ដែង10ផ្លែឡានឡើងនៅមុខរបងផ្ទះធ្វើឲ្យឯណាដែលកំពុងតែផាត់មុខស្ដាងស្ដាងប្រញាប់ប្រញាຕົកគ្រឹះសំអាងចៅហើយស្ទុះចុះមកក្រៅរកមើលស្បែកជើងកែងពើផ្កាឈូកអាសសំណឹងឈុតដ៏នេះកំពុងស្លៀកឯណាក្មួយប្រុសយ៉ងចេមកដល់មុខសន្ទុះហើយកូនរៀបចំខ្លួនហៅរឺនៅចាម៉ាក់កូនរៀបចំខ្លួនរឹករលហើយឯណាដើរសាប់ដើរមកកាន់បន្ទប់ទទួលភ្ញៀវក៏ប្រទះភ្នែកនឹងរូបរាងដ៏ស្រស់សង្ហារបស់ផាក់យ៉ងចេគេសង្ហាជាងពីមុនតទៅ ឆាប់អ្គីចោះមកអេណាចាក់អ្គនម៉េនាងយញឹមដាក់មុខឯងហើយមើលទៅអ្នកកម្លោះស្រាប់តែចងចេះមើលមកវិញមួយរំពេចនោះដូចជាមានស្រមោលមួយនៅឈូកបាយប្រកកម្លោះអេណាប្រញាប់យកដៃភ្នែកហើយមើលទៅចងចេះម្ដងទៀតក៏ស្រាប់តែស្រមោលនោះបាត់សូន្យឈឹងតែម្ដងអេណាអេណាចាក់ម៉េកូនចាំបាច់ហើយគួយប្រុសចងចេះនឹងមកហើកកូនច្រានដល់ហើយមិនឃើញកូនឆ្លើយតបសោះ គឺកូនរវល់តែគិតនឹងខ្លាប់បន្តិចតើមិនបានលឺសំណែងហៅរបស់អ្នកទាំងពីរអេណាប្រញាប់តបទៅមកដែរវិញតែនៅក្នុងអារម្មណ៍របស់នាងហាក់ដោយជានៅមិនស្ងប់សោះនាងចេះតែគិតទៅដល់ស្រមោចដែលឈូកក្បាលចង្កេះជំនិចមិនដឹងថាស្រមោចមួយនោះជាអ្វីឲ្យប្រកបទេឆាប់ប្រញាប់ទៅលោឈុតរបការចោះកូនកុំនៅយឺតយូរអីចាំចាំរៀបលឿនអ្នកមិញអ្នកកំឡោះលើកដៃសំពះលាមកដែររបស់នាងក្រុមហៅក៏ដល់ចេញទៅខាងក្រៅបាត់ ឯណាឃើញហើយក៏ប្រញាប់លៀមមកដៃរត់តាមពីក្រោយក្នុងអ្នកកម្លោះពេលមកដល់ឡានឯណាក៏បាក់ទ្វារឡានបម្រុងឡានតែត្រូវអ្នកកម្លោះទាញទ្វារឡានបាត់វិញលោកបាត់ទ្វារឡានបាត់នេះតើឲ្យខ្ញុំលាក់អង្គទៅណាទៅខ្ញុំហៅតាក់ស៊ីអីថាថាម៉េចហៅតាក់ស៊ីអីឯណាសួរទៅងើកឆ្ងល់ក្រែងគេមកទៅទូរស័ព្ទនឹងទៅលោះឈុតនេះកើតអីទៅហៅឡានតាក់ស៊ីឲ្យនឹងធ្វើអីឡានមួយនេះជាបានតើខ្ញុំនឹងទេនេះសង្សាររបស់ខ្ញុំតែប៉ុណ្ណោះចំណៃនឹង ចាំខ្ញុំហៅតាក់ស៊ីឲ្យនិយាយហាយកែកដាចេញទៅបបដៃហៅតាក់ស៊ីភ្លាមដែលធ្វើឲ្យអីណាមានអារម្មណ៍ថាគេនៅតែស្អប់នេះដែលធ្វើឲ្យអសង្ខាររបស់គេត្រូវស្្លាប់បាត់បង់ជីវិតតាហាត់អីក៏គេនៅតែចង់រៀបការជាមួយនាងឬគេគ្រាន់តែចង់បំពេញបំណងរបស់ម្តាយគេទៅប្រត់បង្ខំចិត្តខ្លួនឯងរៀបការជាមួយនាងទុតខយបែបនេះឲ្យស្រាប់តែទឹកភ្នែកដល់ខំទប់មិនឲ្យស្រក់មកម្ដងទៀតវាក៏ចាប់ផ្ដើមស្រក់មកម្ដងមួយដំណក់ម្ដងមួយដំណក់អីណាប្រញាប់លើកដៃជូតទឹក ដោយវានាំឲ្យគេគិតថានាងជាស្រីប៉ិនរមួយដាក់មនុស្សប្រុសខ្ញុំហៅតាក់ស៊ីបានហើយនាងឆាប់ចូលទៅអង្គុយទៅចាអក្អូនយើងជិះទេធ្វើតាក់ស៊ីបាត់រួចទៅគេដើរទៅមុខណានរបស់ខ្លួនមុននឹងចូលទៅអង្គុយក្នុងឡានអាយធ្វើបែបនេះដូចជាហ៊ឺហាត់ពេកហ่ะជំជៃអ្នកកំឡោះគិតលើកដៃទេចង់ទុកឡានមួយដែរហើយមើលទៅតាក់ស៊ីដែរបានបាក់ចេញទៅត្រូវហើយនាងធ្វើឲ្យខ្ញុំឈឺចាប់ហើយថែមទាំងធ្វើឲ្យទេនេះស្លាប់បាត់បង់ជីវិតទៀត ពេលនេះខ្ញុំត្រឹកតែឲ្យនេះស្គាល់រជិទ្ធបែបនេះវិញម្តងនាយប្រាក់ខ្លួនអញឲ្យតឹបអ្នកកម្លាំងបាក់ឡាន chainId ទៅតាមក្រោចក្រុមខ្សែភ្នែកឈូចចាប់របស់លោកស្រីលីដែលកំពុងតែឈុំមើលពីលើផ្ទះមកអេណាកូនម៉ាក់ម៉ាក់មិនដឹងថាការជួបប្រមអោយកូនរៀបការជាមួយចុងជ័យខុសឬក៏ត្រូវទេប៉ុន្តែម៉ាក់ដឹងថាកូនស្លាញ់គេខ្លាំងហើយម៉ាក់ជឿជាក់ថាកូនស្រីរបស់ម៉ាក់ប្រាកដជាអាចតស៊ូយកឈ្នះចិត្តរបស់យងជ័យបាននៅថ្ងៃណាមួយមិនខាន កូនស្រីលីដែលចូលទៅក្នុងផ្ទះវិញដល់ទឹកមុខក្រៀមក្រំកូនស្រីដ៏គាត់ឆ្ល lãi បំផិតបិនេះនឹងជិតរៀបការជាមួយនឹងមនុស្សប្រុសដ៏នេះស្រលាញ់ការពីនៅគ្នាគ្នាហើយគាត់ដ៏ជាម្ដាយគាត់តែស្ប ाइस ចិត្តតើបត្រូវប៉ុន្តែនៅថ្ងៃខាងមុខមិនដឹងថាមានរឿងអ្វីខ្លះកើតឡើងចំពោះកូនស្រីរបស់គាត់ទេហើយគាត់សុខខំតាមមនុស្សប្រុសដែលឯណោះស្រលាញ់អាចធ្វើល្អដាក់កូនស្រីរបស់គាត់ខ្លះ ទោះជាមិនច្រានក៏គាត់សុំតែម្យ៉ាងគឺកំឲគេធ្វើឲ្យឯណាកូនស្រីរបស់គាត់យងព្រោះតែគេទៀតឲសមិនអ៊ីចឹងទេគាត់ដែលជាម្ដាយព្រោះគាត់ជាតែយកកូនស្រីរបស់គាត់ត្រឡប់មកផ្ទះវិញភ្លៀមមិនខាននៅតាមផ្លូវធ្វើដំណើររហូតមកដល់ហាងលក់ឈុតរៀបការនៅក្នុងចិត្តរបស់ឯណានៅមិនស្គាល់ឡើយព្រោះនាងចេះតែមានអារម្មណ៍ថាដូចជាមានស្រមោលមួយអង្គុយក្បែរនាងជានិច្ចតែនាងជាជឿជាក់ថាស្រមោលមួយនោះព្រោះគាត់ជាមិនធ្វើបាបនាងឡើយ មកដល់ហាងលោកឈុតរៀបការហើយគូស្រីម្ចាស់តាក់ស៊ីបែកមុខម៉ោកនិយាយជាមួយនាងក្រមុំអេណាប្រញាប់រៀបចំធ្វើនៀកបិយឲ្យស្រួលតើបចុះពេលលើលានតាក់ស៊ីហើយហត់លើមួយចំណຸນតើឲ្យម្ចាស់ឡានតែម្ចាស់ឡានបាក់បិស័តមិនយកលើពីនាងដល់គាត់បាននិយាយថាអ្នកកំឡាប់ដែរឈរបបដៃហៅគាត់ឲ្យបាក់ឡានជូននាងមកហាងនេះគេជិះនៀកជិះលើតាក់ស៊ីរុចរះហើយអេណាលើកដៃសំពះជម្រាបលាម្ចាស់តាក់ស៊ីអាកលពុះដឹកខំជូតខ្ញុំមកបាទមិនអីទេទៅចុះគួយ ជាលោកពូធ្វើដំណាក់ដ៏សវត្តភាពណាក្រឡពីលៀននេះបាក់តាសីរួចនេះក្រុមមកក៏ដាក់មកឈររងចាំអ្នកកម្លោះតាມັນខឹងគេមកសោះឬមួយក៏នឹកត្រូវគេបាក់យកមកទុកចោលនៅទីនេះសាក់មកអះលីឯណាណែមិននៅមកអត់គេបាក់យកមកទុកចោលនៅទីនេះលេងអេណាដល់តើអង្គលើកបងមួយក្រមดำឆាត់ដែលគេដាក់តាំងកាពីកំដថ្ងៃព្រិនមិនដល់ពីនាទីផងឡាន BMW ពូក៏ហមក៏បាក់មកដល់មុខហាងលោះឈុតរៀបការយើងជ័យប្រញាប់ដោះខ្សែក្រវ៉ាត់ចេញមុននឹងបាក់ធ្វើ មួយផ្លិតនោះគេក៏ខឹកអីណាអង្គុយមើលសិភើមួយក្បាលយ៉ាងស្ងៀមស្ងាត់ដោយមិនដឹងថានេះខឹងគេដែលមកដល់ហាងយឹតជានាងឬមួយក្អត់ទេប៉ុន្តែមើលតាមទឹកមុខរបស់នាងដូចជាស្ងប់ស្ងាត់ខ្លាំងជាងនៅផ្ទះឆ្ងាយណារឿងស្នាមស្នេហ៍បែកដងរាជាភាគទី6ចាប់តែត្រមីស وم ព្រឹត្តរងចាំតានដានស្ដាប់ភាគទី7ដែលជាភាគបន្ត